បាទសូមជម្រាបសួរប្រិយមិត្តជាទីមេត្រីថ្ងៃនេះខ្ញុំយកនៅរឿងមួយទៀតចែកចាយជូនបងប្អូននៅជាទីសំដាប់ដូចតទៅបាទប៉ុន្តែមុននឹងអាននៅរឿងជូនសំដាប់សូមបងប្អូនបញ្ជា Like និង Subscribe ដល់ Channel Blue Sunny នេះផងបាទអញ្ចឹងរឿងនេះគឺមានចំណងជើងថាទំនុកគ្រួសារអភិជនបាទរឿងឲ្យចំណុចគ្រួសារអភិជនបាទវាជារឿងបាទអញ្ចឹងរឿងចំនួនគ្រួសារអភិជនរៀបរាប់តាំងពីអត្មានិយមរបស់លីមចុងដោយសារតែចង់បានគេឈ្មោះទ្រព្យសម្បត្តិសក់ចិត្តដើរលើផ្លូវខុសរហូតបង្កើតចំនួនជាមួយគ្រួសារនិងបោះបង់កូនចោលបោះបង់ខ្លួនកូនខ្លួនចោលហើយបានទទួលយកកូនកំព្រាធ្វើជាកូនដោយដាក់ឈ្មោះឲ្យថាលីមឈៀងដើម្បីចំនួនដៃជើងបាទមកនេះគឺជារឿងដែលមានការកັບចាប់គ្នាពីអនណាបាទឬអញ្ចឹងបន្ទាប់មកគ្រួសារទាំងពីរក៏កើតចំនួនកើតជាចំនួនមិនចេះចប់មានរឿងរ៉ាវជាច្រើនបានកើតឡើងរហូតដល់ថ្ងៃមួយលីងចុងក៏បានដឹងពីកំហុសរបស់ខ្លួននិងចង់កែប្រែខ្លួនធ្វើជាមនុស្សល្អឡើងវិញស្វែងរកយុត្តិធម៌និងស្ដារឋានភាពស្ថិរភាពឲ្យនេះជំនាន់ក្រោយប៉ុន្តែការកសាងខ្លួនដើម្បីក្លាយទៅជាមនុស្សល្អមែននេះមិនមែនជារឿងងាយស្រួលឡើយចុះលីងចុងមានចិត្តសាស្ត្របែបណាទៅអាចក្លាយជាមនុស្សល្អបានអញ្ចឹងទៅទៅរឿងនេះគឺចាក់ផ្សាយថ្ងៃទី2ឧសភាឆ្នាំ2018វេលាម៉ោង6ដល់ម៉ោង7យប់ជារៀងរាល់ថ្ងៃច័ន្ទសុក្រអញ្ចឹងតួសម្ដែងទៅតួសម្ដែងនឹងមានបាទមានដូចជានីណាប៉ៅរូកូច័ន្ទណាស៊ីវូយេលចាន់អ៊ីលៀនយីអ៊ូខេវុកហ្វុងជីមីអ៊ូកាកាជៀងនិងអ៊ីលីណាកុងបាទអញ្ចឹងឥឡូវយើងទៅតាមដានមួយឈុតខ្លីនំចាក់ឬពួកយើងសពតែជាសមាជិកសម្ព័ន្ធមានរឿងអីអាចពិភាក្សាគ្នាបានខ្ញុំត្រូវតែឲ្យពីរលីងម្ដងឲ្យអស់ចាក់ពីពេលនេះទៅអ្នកណាសម្បាជាបានបេះមានតែខ្ញុំទើបអាចការពារលោកបានខ្ញុំតែអំណាចវិជ្ជាបើក្រុមនៃបាត់ជោគជ័យក្រុមអាចវត្តនឹងវេលានេះទៅកត់ចាក់នេះទៅលីងហើយខ្ញុំស្មានបើថាសាច់ញាតិរបស់ខ្ញុំលេខល្បិចពីកៅខ្នងខ្ញុំសោះហើយហាខាត់អានគ្រីរំបាមិនបាច់ខ្ញុំមកការពារលោកតែខ្ញុំបាច់ខ្ញុំមួយនេះគឺសំខាន់ណាស់មិនអាចខ្វះខ្លួនទៀតទេអ្នកណាជួយរំក្របឲ្យខ្ញុំអ្នកនេះជាសច្ញារបស់ខ្ញុំមនុស្សសេចក្ដីតនាសច្ញាការពិតមនុស្សសេចក្ដីតនាបងប្អូនរបស់លោកគឺសុទ្ធតែខ្លួនខ្លាញ់រួចអស់ទៅហើយក្លូអ៊ីត្រូវគេចាប់នៅចំពោះមុខខ្ញុំតើខ្ញុំឈឺចិត្តប៉ុណ្ណារឿងជំនួសគ្រួសារអភិជនចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង6ដល់ម៉ោង6:50នាទីល្ងាចបាទនេះគឺជាគ្រួសារអភិជនក្រុមមានទំនោរបាញ់មានកំ plaign មានការចាប់រំលោភបាទចា៎អូខេទៅទងរឿងនេះដែរគឺសូមចប់តែប៉ុណ្្នឹងសូមបងប្អូនបងប្អូនជួយ like និង subscribe បាទរឿងថ្មីថ្មីរបស់ពលរដ្ឋថ្មីថ្មីថែមទៀតបាទសូមពួកបងប្អូនឲ្យជួយតែសេចក្តីសុខនិងសំណាងល្អគ្រប់ពេលមាននេះសូមអរគុណ